ការប្អូនថ្ងៃមុននឹងជាប់ភូមិបងប្អូនហើយឪកូនកន្លោះគឺដាក់មកទៅហឹងដៃបងប្អូនកាច់មេកទួតរំពេញឆាកតែម្ដងហើយនេះទស្សនភាពនៅពេលព្រឹកបងប្អូនគឺរៀបចំហាយចំនួនអញ្ចឹងណាគឺខ្ញុំបានចេញមកផ្ទះមកហាយជាម៉ោង6 7ក៏នាំគ្នាទៅចាំមកសន្ទុះហើយក៏នាំគ្នាទៅហាយចំនួនអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយនេះគឺជាចៅមហាហើយឥឡូវនេះបងប្អូនយើងអ្នកភូមិអ្នកស្រុកជាមួយគ្នាគឺគាត់បានមកជួយហាយជួយហមអមដំណើរអញ្ចឹងបងប្អូនទាំងអស់គ្នាហើយឥឡូវនេះគឺខ្ញុំបានឃើញមិត្តភ័ក្ដិខ្ញុំបាទខ្ញុំហៅថាមិត្តភ័ក្ដិទេហៅ friend អញ្ចឹងណា លើកអៀនគេបងប្អូននេះដល់កហើយបន្ទាប់ពីសំណេះសំណាលធ្វើបាបមិត្តភ័ក្តិបន្តិចទៅក៏អង្គុយចាំបាទឈើចាំអ្នកខ្លះក៏ឈើចាំអ្នកខ្លះក៏អង្គុយចាំដោយសារតែចាំនឹងចាំស្អីទេបងប្អូនចាំយូរពេកយើងអង្គុយហុកចុកជើងដែរឥឡូវក៏បានក្បៃខ្មោះរំពងបានដើរហែហោមបានទៅកាន់រោងជ័យប៉ុន្តែឃើញឃើញខាងសំអាននេះគឺគាត់បានតបតែងបានស្អាតមែនទែនបាទហើយកូនកំឡោះនេះឈ្មោះឆៃលីហើយកូនស្រីឈ្មោះចន្ទធីបាទហើយនេះខាងឪពុកម្ដាយខាងកូនស្រីហើយតន្ត្រីនេះដែរគឺជាតន្ត្រីជាងវុធីបងប្អូនទាំងអស់គ្នាបងប្អូនស្ពឺយើងមួយចំនួនប្រកាសជាស្គាល់ហើយហើយមិនមែនស្គាល់តែមួយចំនួនតូចទេគឺមួយចំនួនធំតែម្ដងនិយាយទៅសឹងតែគ្រប់គ្នាតែម្ដងមកស្ពឺជាការលើកនេះហើយឥឡូវនេះកូនកំមុំក៏បានចោះមកហើយបងប្អូនទាំងអស់គ្នាគឺស្រស់ស្អាតមែនទែនហើយពួកគាត់ក៏នៅក្មេងៗដែរអញ្ចឹងណាហើយឥឡូវនេះក៏បានជាងថតជាងអីគេថតហើយហើយក៏បានហែចូលរោងជ័យវិញហើយឥឡូវដល់ម៉ោងស៊ីបងប្អូនទាំងអស់គ្នាឥឡូវនេះប្រពន្ធខ្ញុំហើយនិងប្អូនហ្នឹងគឺបានធ្វើខ្លួនប្អូនថ្លៃធ្វើខ្លួនឲ្យអញ្ចឹងណាហើយបានទៅហូបការពីអ្នកខ្ញុំឥឡូវនេះដល់ម៉ោងជិតដល់ម៉ោងហូបហ្នឹងគេវាយអូកេះអូអីម៉ោងខ្យល់គឺខ្យល់ខ្លាំងមែនទែនហើយភ្លៀងអីអញ្ចឹងណាហើយប្រពន្ធខ្ញុំនិងខ្ញុំគឺតែងខ្លួនរួចជាស្រេចតែម្ដងហើយមើលបងប្អូនមើលខ្យល់ខ្យល់ឡើងវេខ្លាំងមែនទែននិយាយទៅម្ចាស់ការគឺបុកពោះខ្លាំងមែនទែនបុកពោះអុចអុចចង់លិចអីនោះណា បាទនិយាយលេងទេពុកម៉ែបងប្អូនសូមកុំបកកែប្រកាន់នេះឥឡូវមិត្តភ័ក្ដិខ្ញុំគឺបានមកជុំជុំគ្នាបណ្ដើបណ្ដើហើយប៉ុន្តែនៅខ្លះទៀតបងប្អូនទាំងអស់គ្នាហើយខ្យល់គឺកាន់តែខ្យល់ហើយឥឡូវនេះគឺបានមកដល់រោងការហើយហើយមិត្តភ័ក្ដិក៏អត់ទាន់មកជុំគ្នាដែរអញ្ចឹងដោយសារតែខ្លាចភ្លៀងអញ្ចឹងចូលតុកឲ្យហើយតែហ្មងទៅពួកខ្ញុំនេះអត់ចូលតាមមុខទេចូលតាមក្រោយ OK បងប្អូនទាំងអស់គ្នាឥឡូវនេះខាងនៅមុខរោងឥឡូវមិនទាន់បានហូបការទេប៉ុន្តែមកចងដៃឲ្យហើយអញ្ចឹងណាបងប្អូនហើយនេះគឺចុងភៅវួចពិសីបងប្អូនទាំងអស់គ្នាគឺម្ហូបឆ្ងាញ់ឆ្ងាញ់តែបងប្អូនទាំងអស់គ្នានិយាយរួមទៅគឺមុខម្ហូបគេនឹងប្លែកប្លែកអញ្ចឹងណាហើយនេះគឺពីអ្នកសំណាប់ចិត្តបងប្អូនទាំងអស់គ្នាអង្គុយសម្លឹងកាមេរ៉ាអញ្ចឹងណាបងប្អូនហើយឥឡូវមិត្តភក្តិខ្ញុំក៏បានចូលតុឲ្យហើយជួបជុំគ្នាឲ្យហើយអញ្ចឹងណាហើយលើដល់ម៉ោងគេរាំបដាបដាហើយអ្នកណារាំក៏រាំទៅអ្នកណាផឹកក៏ផឹកទៅអ្នកណាធ្វើអីក៏ធ្វើទៅបាទចំណែកខ្ញុំនេះគឺខាងប្រមាញ់កាមេរ៉ាប្រមាញ់វីដេអូអញ្ចឹងបន្ទាប់ពីថតក៏មិនមែនមកស៊ីការតែមួយមុខទេបងប្អូនគឺមានការងារមួយដែលកូនកំឡោះកូនកំមុំពឹងឲ្យនោះគឺកត់ចំណងដៃបងប្អូនទាំងអស់គ្នាអញ្ចឹងគឺដោយសារតែកូនកំឡោះកូនកំមុំគាត់ពឹងហើយអញ្ចឹងគឺក៏យើងមិនកំណាញ់ទេដែរដោយសារតែយើងអ្នកសស្អាតដែរអញ្ចឹងបងប្អូនអរគ្នាយើងអួតខ្លួនឯងទៅហើយឥឡូវយើងបែរមកមើលអ្នករាំវិញបងប្អូនអត់បានទៅថតផ្ទាល់ទេដោយសារតែរវល់កត់ចំណងដៃផងអីផងខ្លាចដើរទៅយើងអត់មានអ្នកនេះអញ្ចឹងណាអត់មានអ្នកកត់អ្នកអីអញ្ចឹងទៅឥឡូវនេះចេញពីតុកមួយចូលតុកមួយចូលតុកមិត្តភក្តិខ្ញុំហើយឥឡូវយើងយប់តិចហើយបងប្អូនអរគ្នាមិត្តភក្តិចាប់ដើមមកជុំគ្នាបដាបដាជុំដូចថាមកពីតុកមួយមកតុកមួយមកជុំគ្នាអញ្ចឹងណាបងប្អូនអរគ្នាមិនបាច់មើល team ខាងនេះទេ team ខាងនេះដូចឃើញចូលរំទេបងប្អូនអរគ្នាអើយចាញ់ខាងនេះទេនេះខាងចាញ់ឪកូនកន្លោះទេឪកូនកន្លោះដល់កាច់មេកទួតមកមានសិទ្ធិផ្លែគឺដើរលោកកឡុកពេញវងតែម្ដងបងប្អូនអរគ្នានិយាយទៅគឺសប្បាយម្យ៉ាងដែរហើយយប់នឹងផងដែរគឺយប់ថ្ងៃទី13ខែ4ឆ្នាំ2025បងប្អូនអរគ្នាអញ្ចឹងគឺសប្បាយ។